ថ្លែងពីពេមពីស្រីវលាំងកន្សែងអូលាំងនិងផាំងស្ដាសង្ខែប៉ុណ្ណេះចប់វាចាតាមដោយគាថាបរិបោងអើសូមអនុមោទនាបងដោយលោកមានចងល់បងលោកថាព្រះនាងពិម្ពានឹងយ៉ាងម៉េចបងនឹងតាមប្រវត្តិដោយសារតែព្រះនាងពេលដែលគេទៅបួសអស់បងព្រះនាងបជាបតីកោតមីព្រះអង្គបានត្រាស់ក៏ទៅបួសអ្នកណាក៏ទៅបួសប្របីដាក៏សោយចូលព្រះបរិនិព្វានទៅបងហើយព្រះរាហុលនឹងក៏ទៅបួសទៀតព្រះនាងពិម្ពានឹងមិនដឹងទៅណាទេបងក៏ទៅសាងបព្វជិះដែរបងហើយបានទៅជាព្រះអរហន្តីកំពូលផ្នែកខាងរលឹកជាតិបានច្រើនជាងគេទៀតណាបងក្នុងពុទ្ធសាសនានឹងព្រះអង្គតែងតាំងជាអេតតគៈបងហើយមានពេលមួយមានជំងឺឈឺពោះឈឺពោះអញ្ចឹងទៅថាព្រះរាហុលខ្ញុំបួសហើយនៅក្មេងទៅសួរព្រះមាតាបងនៅស្រឡាញ់រាប់អានព្រះមេត្តាឥឡូវបួសទាំងអស់គ្នាព្រះអង្គក៏បានត្រាស់ព្រះរាហុលក៏បានបួសហើយព្រះនាងព្រះមេត្តាក៏មកបួសទៀតបើអត់មានអលោះអាល័យស្ដាយសម្បត្តិក្នុងលោកនឹងទេបើហើយក៏សួរព្រះមេត្តាធ្លាប់សោយឆ្នាំអេជាបានថាធ្លាប់សោយទឹកផ្លែស្វាយណាបងហើយព្រះសិរីបុត្រនឹងឮសូរទៅព្រះរាហុលត្រូវការស្វាយទុំដើរបិណ្ឌបាតពោបានយកមកណាបងបានយកមកហើយមកឲ្យព្រះរាហុលទៀតពោស្រឡាញ់កូនសិស្សណាស់ប្រុសបួសលោកជាព្រះឧបជាបានវិខុទាំងឡាយសរសើរថាព្រះរាហុលនឹងដឹងគុណព្រះមេត្តាចឹងបានដឹងដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងស្រាប់ដឹងគុណតាំងពីជាតិមុនណាបងកាលដែលពីដើមមកហ្នឹងមានដើមស្វាយនៅឯឋាននៅឯក្នុងដែនដីនៃព្រៃហែមពៀនមានពួកកំផន់ហ្នឹងយាមទៅទៀតបើហើយព្រះរាជាដែលប្របាទក្រុងពរិនស័យមានព្រះមហេសីមានផ្ទៃពោះមានព្រះគោហ្នឹងចង់សោយស្វាយអភន្តរៈស្វាយហ្នឹងវាដុះកដាលគេហើយមានសត្វពួកកំផន់ពួកយក្សសត្វសណាញ់យាមមកឲ្យសត្វចូលទៅបានទេសម្រាប់ថ្វាយស្ដេចវេស្សវណ្ណបើពេលហ្នឹងព្រះរាហុលជាសត្វសេកពោះបានចេះនិយាយភាសាមនុស្សហើយបានហោះទៅពោហោះទៅពេលហ្នឹងព្រះសិរីបុត្រជាព្រះឥសីបានជួបព្រះឥសីនឹងបានស្វាយអភន្តរៈហ្នឹងដោយសារហោះទៅដឹងថាក្នុងភ្នំហែមពៀនហ្នឹងមានផ្លែស្វាយទៅជាប់សំណាញ់ពោជាប់សំណាញ់ពួកកំផាន់ណាពួកកំផាន់ហ្នឹងយាមដល់អញ្ចឹងទៅពេលហ្នឹងក៏លឺសូររោគពរៈរៈមកក៏ចាប់បានហ្មងចាប់បានយេសត្វសេកនេះចង់មកលួចផ្លែស្វាយពអញ្ចឹងកំផាន់មួយថាចាប់វាបានយើងធ្វើម៉េចហែកវាជាពីរពកំផាន់មួយទៀតគេថាដាក់វាទៅនដីចន់វាឲ្យខ្ទេចក៏ហើយសេកហ្នឹងគេថាគេអត់ភ័យកំផាន់ហ្នឹងឆ្ងល់ដែរសត្វហ្នឹងវាអត់ភ័យខ្លាចងាប់បានសេកហ្នឹងនិយាយប្រាប់ទៅវិញថាអត់ទេណាខ្ញុំបំរើម្ចាស់កាលណាតែស្មោះត្រង់នឹងម្ចាស់បំរើម្ចាស់អញ្ចឹងស្លាប់ទៅតាមសួរខ្ញុំអត់ខ្លាចស្លាប់ទេព្រោះកាលណាប៉ុណ្្នឹងក៏ព្រមលែងមកវិញហ្មងអីសត្វនេះជាបណ្ឌិតណោះចេះប្រព្រឹត្តធម៌របស់មនុស្សល្អណាស់លែងទៅក៏ជួបព្រះតបស់ព្រះសិរីបុត្រពេលហ្នឹងពួកកំផាន់តែងយកផ្លែឈើទៅថ្វាយឲ្យសេកនឹងបរិភោគផ្លែស្វាយនឹងឲ្យឆ្អែតរួចចងនឹង
ចំណងព្រោះចងផ្លែស្វាយវិចឲ្យស្អាតហើយដាក់នឹងជើងទៅសេកនឹងធំព្រោះអាចហើយោងទៅដល់ក្រុងព្រះរាជាថ្វាយដល់ព្រះរាជាហើយបានប្រទានទៅឲ្យព្រះទេវីដែលត្រូវការស្វាយអភន្តរៈនឹងព្រោះបើមិនបានស្វាយនឹងទេព្រះនាងមិនអាចនឹងមានព្រះជន់ទេព្រោះរឿងនឹងមានប្រវត្តិរឿងរ៉ាវដែលព្រះនាងពេមពេយសោធរាក៏បានបួសដែរព្រោះហើយធ្លាប់បំពេញបារមីជាកន្សែសារពេជ្រស្មោះជាមួយព្រះអង្គញាតិញោមតាំងតែពីសម័យដែលព្រះអង្គនៅជាសមេតតាបោះព្រះនាងកាលនោះបានថ្វាយផ្កាឈូកញាតិញោមហើយពីជាតិប្រាថ្នាដើម្បីឲ្យបានជាកន្សែសារពេជ្រជាភរិយារបស់ព្រះអង្គនឹងច្រើនជាតិណាស់ហើយពីជាតិមុនទៅទៀតព្រោះបានជួបនឹងតាបោះដែលព្រះបរមពោធិសត្វនឹងស្អាតព្រោះស្អាតហើយថាសូមថ្វាយផ្កាឈូកហើយសូមឲ្យបានជាភរិយារបស់លោកម្ចាស់ទៅក្នុងជាតិខាងមុខទៀតហ្នឹងព្រោះប៉ុន្តែមិនបានជាភរិយាកើតញាតិញោមបើជាអ្នកបួសអញ្ចឹងអញ្ចឹងទៅក៏អត់អញ្ចឹងទៅព្រោះអត់បានជាស្វាមីអីទេបានតែថាជាភរិយាហើយព្រះអង្គនៅតែជាអ្នកបួសប្រស្វែងរកធម៌តាំងពីជាតិមុននឹងមកម្លេះញាតិញោមហើយធ្លាប់ក្នុងបជាដកកើតជាត្រីណ្ដែងនឹងព្រះបរមពោធិសត្វនឹងត្រូវអ្នកស្រែកាប់ដាច់កតុយព្រះនាងពិម្ពានឹងមានទំនួនចង់បរិភោគបដូលស្មៅហើយព្រះអង្គទោះបីជាគេកាប់ដាច់កតុយហើយនឹងក៏ប្រឹងបានបដូលស្មៅនឹងយកមកឲ្យប្រពន្ធព្រោះព្រោះដោយសារសេចក្តីស្រឡាញ់ស្មោះត្រង់នឹងព្រោះនឹងសម្ពុតបរិស័ទឲ្យបានអាស្រ័យនៅធម៌របស់សត្វបរោះអញ្ចឹងដែរព្រោះណាសូមអនុមោទនាព្រោះបងអញ្ចឹងយើងបានជ្រះថ្លាញាតិញោមផ្សាយបុណ្យកុសលហើយចាំដល់នេះក៏ថតរូបអីតាមសេចក្តីជ្រះថ្លាទៅផងសូមជូនកុសលចំពោះទៅដល់មាតាបិតាគុណគ្រូយាចាគុណញាតិការ7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសូមសោកសែមសានដល់ឋានផនតុង6ត្រង់តនមើនេះមិនទេវទូន4ពេញកិនលៀងញៀនបនកើថ្ងៃណាត្រង់ក្លៀនចន្ទអត្នរវៀនយានត្រាសាងភ្នួង7ធីរផ្ដាញ់ប្រយាមអត្នមានទាំងទៀមក្នុងនាមអ្នកបួងកំណត់វេលាតេញហួង7ថ្ងៃនោះនឹងបានត្រាដឹងបនិធានតោបានថាកតេសាទេសាបារមេយោទេសាឧបបារមេយោទេសាបរមន្ថាបារមេយោបញ្ចមហាទេសាចរិយាបាយឆេមាបវេកាភាវៈកន្តឹងជាតឹងចមេណាងបាធានអាចារិយំពោធិបាលង្កេមិរវិជ័យំសัพพញ្ញោតញ្ញំបដិវេធាំងនវលកតតរធម្មេទេសាពេពុទ្ធគុណេអាវច្ចេធ្វាវេសាលយាតៃសោបាកាសតិយាមរតੰបរន្តੰករន្តោអាយស្មាអនន្តតរោវិយការុញចិត្តតាំងឧបតតពេធ្វាទាំងឡាយតាំងចិនប្រកមដោយសេចក្តីករុណាចំពោះសានទាំងឡាយដូចជា
តថេដោមានអាយុដែលលោកពិចារណានៅព្រះពុទ្ធគុណទាំងឡាយនេះក្រុមទាំងអររបស់ព្រះតថាគតចាំប្រាប់អំពីសេចក្តី5តាំងប្រាថ្នាជាប្រពន្ធមកគឺបារមីកបារមីដំថាបារមីដំមហាបរិជ្ឆា5កិរិយា3កិរិយាយាងចរកាន់គួរនៃព្រះមេត្តាក្នុងបាយឆេមមភមកិរិយាប្រសូតកិរិយាយាងចាញ់សាងតក្រមកិរិយាបំពេញនៅតុកការកិរិយាកិរិយាចាញ់មាត្រាដឹងនៅសាពញ្ញតាញានលើពោធិបាលាំងលោកតតរធរហើយព្រះអានន្តថេរសោតនៅព្រះបរិញ្ញអរិយត្រៃមានយាម3ក្នុងកំកំផែងទាំងឡាយ3ចាន់នៃក្រុងវេសាល័យកោដសតសហសេលេសទេវតាយាសានំបដេកនហន្តយញ្ចវេសាលិយំពរេរោគាភិកសម្ពុតន្តេវិធម្មបយ៉ាងខបមន្តរធិយពេសបរិតតន្តាមភនាមមហេអានឹងឡាយក្នុងសែនកោចៈកវាតែងទទួលយកអញ្ញាណៃព្រះបរិញ្ញណាមយ៉ាងទានព្រះបរិញ្ញណាញ៉ង23ប្រការដែលកើតអំពីអមនុនិងទុរភង្គគឺគ្រាអំណត់ក្នុងក្រុងវេសាល័យឲ្យអន្តរធានបានទៅទេវតាទាំងឡាយយើងសូត្រឥឡូវនេះនៅព្រះបរិញ្ញោយានិធិភូតានិសមាកតានិភមេយានិវអន្តលេខេតថាកតាំងទេវមនោសពោជីតាំងពុទ្ធំសង្ឃំនមាសាមសវាទេហន្តោសមនុមោទនី